គណៈពេលដែលគណៈបកប្រជាធិបតេយ្យត្រូវបានគេមើលឃើញជាយូរយារមកហើយថាជាគណៈបកនៃសហជីពការងារនិងវណ្ណៈកម្មករគណៈបកនេះបានចាប់ផ្ដើមបាត់បង់អ្នកបោះឆ្នោតស្បែកសដែលធ្វើការដោយកម្លាំងកាយក្នុងទសវត្សរ៍ឆ្នាំ1990បន្ទាប់ពីលោក Ronald Reagan កាន់តំណែងជាប្រធានាធិបតីលោក Barack Obama បានទប់ទល់នឹងការបាត់បង់ការគ្រប់គ្រងពីក្រុមនេះក្នុងឆ្នាំ2008និងឆ្នាំ2012ដោយប្រមូលផ្ដុំជនជាតិអាមេរិកកាំងដើមកំណើតអាហ្វ្រិកឡាទីននិងជនជាតិភាគតិចដែលមានពូជសាសន៍និងសាសនាផ្សេងៗក៏ដូចជាស្ត្រីនិងអ្នកបោះឆ្នោតវ័យក្មេងដែលជាអ្នកកាន់លទ្ធិជឿនលឿននិយមឬ Progressivism យុទ្ធនាការរបស់លោក Obama ក៏បានឃើញនិស្សិតបញ្ចប់ការសិក្សានៅមហាវិទ្យាល័យដែលពីមុនមានទំនាក់ទំនងជាមួយអ្នកបោះឆ្នោតមកពីគណៈបក្សសាធារណរដ្ឋដែលមានប្រាក់ចំណូលខ្ពស់ងាកទៅរកគណៈបកប្រជាធិបតេយ្យនៅក្នុងនានាការដែលបន្តមកដល់សប្តាហ៍នេះលោកស្រី Hillary Clinton បានព្យាយាមរក្សាសម្ព័ន្ធភាពនយោបាយរបស់លោក Obama នៅក្នុងយុទ្ធនាការឆ្នាំ2016របស់ខ្លួនប្រឆាំងនឹងលោក Donald Trump ដោយប្រកាន់យកគោលនយោបាយជឿនលឿននិយមនិងសង្កត់ធ្ងន់លើសមភាពពូជសាសន៍និង Gender ប៉ុន្តែជ័យជំនះរបស់លោក Obama ក៏បានពឹងផ្អែកលើអ្នកបោះឆ្នោតវណ្ណៈកម្មករស្បែកសនៅក្នុងរដ្ឋភាគខាងជើងដូចជារដ្ឋ Michigan រដ្ឋ Wisconsin និងរដ្ឋ Pennsylvaniaដែលលោកទាញការគ្រប់គ្រងក្នុងនាមជាបេក្ខជនដែលមកពីក្រៅរដ្ឋាភិបាលលោកត្រាំបានតាក់ទាញអ្នកបោះឆ្នោតទាំងនេះដោយជោគជ័យជាមួយនឹងការសន្យារបស់លោកក្នុងការស្ដារឧស្សាហកម្មអាមេរិកឡើងវិញនិងបដិសេធការការពារពាណិជ្ជកម្មសេរីរបស់គណៈបក្សសាធារណរដ្ឋហើយទោះបីជាលោកត្រូវបានគេមើលឃើញជាញឹកញាប់ថាប្រើវោហារសាស្ត្រយុទ្ធនាការរើសអើងជាតិសាសន៍ក៏ដោយក៏លោកត្រាំទទួលបានលទ្ធផលល្អជាងបេក្ខជនសាធារណរដ្ឋមុនក្នុងចំណោមអ្នកបោះឆ្នោតមិនមែនស្បែកសដែលគ្មានសញ្ញាបត្រមហាវិទ្យាល័យលោកស្រី Clinton ទទួលបានការគាំទ្រក្នុងចំណោមអ្នកបោះឆ្នោតដែលរៀបការមានទ្រព្យសម្បត្តិស្រុកស្ដំហើយរស់នៅតំបន់ជាយក្រុងដែលគាំទ្រគណៈបក្សសាធារណរដ្ឋប៉ុន្តែការទទួលបានភាគច្រើនគឺប្រមូលផ្ដុំក្នុងរដ្ឋដែលមិនមែនជាបណ្ដារដ្ឋប្រគល់ប្រជែងខ្លាំងក្នុងពេលជាមួយគ្នានោះអតីតជំទាវទី1រូបនេះមិនអាចធ្វើបានដោយលោក Obama ក្នុងការទទួលបានអត្រាអ្នកបោះឆ្នោតខ្ពស់និងកម្លាំងគាំទ្រពីអ្នកបោះឆ្នោតស្បែកខ្មៅនិងវ័យក្មេងហើយទោះបីជាលោកស្រី Clintonបានសង្កត់ធ្ងន់លើលក្ខណៈប្រវត្តិសាស្ត្រនៃបេក្ខភាពជាស្ត្រីដំបូងក៏ដោយអ្នកបោះឆ្នោតស្ត្រីស្បែកសបានពេញចិត្តលោកត្រាំជាងបន្តិចផងដែរនៅទីបញ្ចប់សម្ព័ន្ធភាពនយោបាយរបស់លោកអូបាម៉ាបានបង្ហាញឲ្យឃើញថាសម្ព័ន្ធភាពនេះមិនអាចជឿទុកចិត្តបានប្រសិនបើគ្មានមូលដ្ឋានក្រុមអ្នកបោះឆ្នោតធ្វើការដោយកម្លាំងកាយរបស់គណៈបកប្រជាធិបតេយ្យពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA